ជាធម្មតានៃចិត្តដែលមិនតាន់មានការអប់រំតែងតែត្រេកអរនិងមានសេចក្ដីសុខចំពោះអ្វីៗថ្មីៗរួចហើយថ្មីក៏ទៅជាចាស់ដូចជាអ្វីដែលចាស់មុននោះដែរគួរវឹកហាត់ឲ្យចេះមានសេចក្ដីសុខនិងអ្វីដែលមានសុខជាមួយនឹងការឲ្យទានព្រមទាំងបុណ្យលះបាបផ្សេងៗទៀតរហូតដល់ចេះសុខជាមួយនឹងការមិនមានពោលគឺមិនប្រកាន់នៅក្នុងអ្វីដែលកំពុងតែមាននោះឯង ទោះជាមិនបានអ្វីឬបាត់បង់នៅអ្វីក៏មិនប្រះចាអំពីសុខឡើយកើតមកមានលៀបធំគួរតែបានសម្ផស្សចំពោះនៃខមៈសុខនិងសុខព្រោះការមិនប្រកាន់ការមិនចាំបាច់មានអ្វីនោះនោះព្រះពុទ្ធអង្គទ្រង់មិនបានប្រដៅឲ្យបុគ្គលណាការទុកឡើយប៉ុន្តែទ្រង់ត្រាស់ប្រាប់ឲ្យកំណត់ដឹងទុកដែលជាបរមត្ថធម៌នៃមរូបសុតសាតការកំណត់ដឹងទុកគឺជាសុខ ទាំងប្រព្រឹត្តទៅដើម្បីការអស់ទុក្ខទៀតផងព្រះពុទ្ធអង្គទ្រង់ត្រាស់ឲ្យលះបង់សុខដែលប្រកបដោយទោសនិងប្រះចាកសុខដែលប្រះចាកទោសជាកម្លាំងឆ្ពោះទៅកាន់ត្រៃនីយផុតចាកសង្សារវត្តអនិច្ចាវតសង្ខារាបទអនិច្ចានេះសំដៅយកខន្ធ5មិនមែនគ្រាន់តែជាសាកសពនោះទេម្យ៉ាងទៀតត្រូវឃើញជាបរមត្ថការរលត់តាមទ្វារទាំង6 តេសាំងវោបសម្មោសុខោមួយបាទនេះជាឈ្មោះនៃព្រះនិព្វានមិនមែនជាមរណៈភាពឡើយអ្វីដែលថាគួរឲ្យស្រឡាញ់ណាស់ស្ទើរលេបស្មើជីវិតតែក៏អាចត្រឡប់ទៅជាកំពូលស្រត្រូវគួរឲ្យភ័យខ្លាចណាស់ស្មើដោយមច្ចុរាជក៏បានសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធម៌បានស្ដាប់ហើយពិចារណាឃើញនៅធម៌នាំមកនៅសេចក្តីសុខកិរិយាប្រះចរិយាគៈគឺកិរិយាប្រព្រឹត្តទៅនៅកាមទាំងឡាយសុខសុខសុខ